មានទៅអនឯណាកម្ពុជាស្តង់ដា1.75សមត្ថកិច្ចសម្្រាច់បញ្ជូនលោកដែនសុនីទៅកាន់តុលាការឯកឧត្តមម្ដងសនីឯកជួនណរិនអគ្គស្នងការរងនឹងជាស្នងការនគរបាលរាជធានីភ្នំពេញកាលពីយប់ថ្ងៃទី3ខែ মে សាឆ្នាំ2024បានបញ្ជាលោកឧត្តមសេនីត្រីប៊ុនសັດជាស្នងការរងទទួលផែនការងារប្រមទ័នដឹកនាំកម្លាំងចម្រុះស្រាវជ្រាវនិងខុតបម្រោះមណែបន្ទော်ពីបៃតធ្លាយវីដេអូពីសកម្មភាព ប្រើប្រាស់អង្គើហឹងសាលើស្ត្រីម្នាក់ដល់ក្នុងមន្ទុំជាមួយគ្នានេះលោកស្នងការរដ្ឋាភិបាលភ្នំពេញបានបញ្ជាឲ្យបរិសុទ្ធរូបនោះចូលខ្លួនមកសារភាពកំហុសនៅអាទិការកថានគរបាលច្បាប់អង្គើឬនៅស្នងការរដ្ឋាភិបាលរដ្ឋាភិបាលភ្នំពេញមុនពេលសមត្តកិច្ចទៅខត់ខ្លួនសូមជម្រាបថាកាលពីថ្ងៃទី3ខែមេសាឆ្នាំ2024មានការបង្ហោះចែកចាយវីដេអូពីសកម្មភាពបរិសុទ្ធម្នាក់ដែលគេស្គាល់ច្បាស់ថាឈ្មោះដេនសូនិកបានចូលទៅវាយស្ត្រី អ្នកដល់ក្នុងបន្ទប់គណៈសមីខ្លួនទាំងពីរអ្នកបានចេញមកបញ្ជាក់ថាក្រន់តែជាការថតសម្ដែងតែប៉ុណ្ណោះហើយរឿងនេះកន្លងហួសយូរហើយដែរតាមប្រភពមួយបានបង្ហើបឲ្យដឹងថាការប្រព្រឹត្តអំពើហិង្សាពីសម្ណៈលោកដែនសូនីទៅលើស្រ្តីរូបនោះបានកើតឡើងបន្ទាប់ពីស្រ្តីរងគ្រោះបានចូលទៅខមមិននៅក្នុងកេណី Facebook របស់ខ្លួនធ្វើឲ្យជន់បង្កមិនពេញចិត្តក៏មកបើកទ្វារបន្ទប់ចូលទៅវាស្រ្តីរងគ្រោះដល់ក្នុងបន្ទប់ហើយថែមទាំងគំរាមស្រ្តី រងគ្រូកំអោជួបមកទៀតបើជួបទៀតនឹងវាយឲ្យធនន់ធ្ងោជាងនេះសូមបញ្ជាក់ថាបន្ទាប់ពីបៃធ្លីនឹងមានការផ្សព្វផ្សាយជាច្រើននៅលើបណ្ដាញសង្គមបរិយាកាសជនដៃដុលនឹងនារីរងគ្រូក៏បានចេញវីដេអូរួមគ្នានឹងបានបកស្រាយថានេះគ្រាន់តែជាការថតសម្ដែងតែប៉ុណ្ណោះហើយក៏បានកន្លងហោះមកយូរហើយដែរទោះបីជាយ៉ាងណាលោកឧក្ដម្បស្នេយឯកជួននរិនអក្សរស្នងការងនឹងជាស្នងកានៅក្បាលរេតនីភ្នំពេញបានតម្រូវឲ្យសមីខ្លួនទាំងពីរ ត្រូវចូលខ្លួនមកបំភ្លឺនៅមុខសមត្ថកិច្ចនៅថ្ងៃទី4ខែមេសានេះជាកំផិតព្រោះនេះជាការបំពល់សង្គមបើយងតាមក่าวដឹងពីលោកវរៈសនីឯងសោមវិជការแนะនាំពៀស្នងករថានៅក្បាររដ្ឋាភិបាលរាជធានីភ្នំពេញបានឲ្យដឹងនៅរសៀលថ្ងៃទី4ខែមេសានេះថាបកគលដែលមានឈ្មោះដែនសូនីដែលប្រើប្រាស់អំពីហឹងសាដែលត្រូវបានចាយចាយនៅលើបណ្ដាញសង្គមនោះបានចូលខ្លួនមកបំភ្លឺនៅចំពោះមុខសមត្ថកិច្ចរួចហើយរងចាំតែប័ណ្ណបញ្ជារបស់លោកឧក្ដម្បសនីឯងជួង ណរិនអគ្គស្នងការរងនឹងជាស្នងការនគរបាលរដ្ឋនីភ្នំពេញតែប៉ុណ្ណោះថាតើត្រូវអប្រົມឬຈັດវិធីនៃការច្បាមបាយងតាមលោកវរៈសនីឯកសំវិជ្ជការ ជាគីទាំងពីរបានចូលខ្លួនមកបំភ្លឺតាមការកោះហៅរបស់សមាតកិច្ចរួចហើយនៅព្រឹកថ្ងៃទី4ខែមេសានេះនៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញហើយក៏បានសារភាពថាពិតជាមានការប្រព្រឹត្តអំពើហិង្សាពិតប្រាកដមែនតែករណីនេះបានកើតឡើងតាំងតែពីខែធ្នូឆ្នាំ2023មកម្លេះនិងបានធ្វើកិច្ចសន្យាអបអរមបัญចាបញ្ហានៅប៉អនគរបាលវិលសបូវខណ្ឌជ្បារអំពៅរួចហើយដែរអ្នកនាំពាក្យរូបនេះបញ្ថែមថាតាមចំណ ላይ សារភាព របស់ភាកីទាំងពីរនៅថ្ងៃនេះគឺពិតជាមានការប្រើអង្ពើហឹង្សាពិតប្រកបមែនប៉ុន្តែมันបង្កជារបូស្នាមធ្ងន់ធ្ងរនោះទេចំណែកពាក្យប៉ុនទៅនឹងការប្រើប្រាស់ហឹង្សានេះគឺផ្ដាំចែងពីស្រីរងគ្រួចូលទៅ comment នៅក្នុង Facebook page សង្សារបស់បរោះឈ្មោះដានស៊ូនីដែលធ្វើឲ្យលោកដានស៊ូនីខឹងក៏ចូលទៅវាយដល់ក្នុងបន្ទុកតែម្ដងតែតាមលោកវរៈសនីឯកសមវិជ្ជាមកដល់ពេលនេះនៅចម្ពោះមុខសមាគមស្រីរងគ្រួมันបានដាក់ពាក្យបណ្ដឹងលោក មកគលឈ្មោះដែនសូនីនោះទេដោយសមបញ្ចប់បញ្ហាត្រឹមនេះប៉ុន្តែដោយសារការបង្ខោះចាយចាយនៅលើបណ្ដាញសង្គមធ្វើឲ្យមានការរិះគន់ពីមហាជនដូច្នេះកម្លាំងជំនាញត្រូវរងចាំបត់បញ្ជាពីលោកអធិរាជស្នេយឯកជួនរិនអគ្គស្នងការរងនិងជាស្នងការនគរបាលរដ្ឋនីភ្នំពេញថាតើត្រូវអានិវត្តវិធីនៃការអប្ររំឬអានិវត្តវិធីនៃការច្បាប់យ៉ាងណាមកគលឈ្មោះដែនសូនីត្រូវបានកំពឡាំងនគរបាលនៃស្នងការដ្ឋានបញ្ជូនខ្លួនទៅសាលាដំបង្គរដ្ឋនីភ្នំពេញ តាមប័ណ្ណបញ្ជារបស់លោកឧក្ដម្បស្នៃអាចជួននរិនអាក្យស្នងការរងនឹងជាស្នងការនគរបាលរដ្ឋនីភ្នំពេញនេះបើយោងតាមការបញ្ជាក់ពីលោកវរៈស្នៃអាចសម្បជការអ្នកណោមពាកស្នងការឋាននគរបាលរដ្ឋនីភ្នំពេញបានប្រាប់សារព័ត៌មាននៅថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2024នេះបើតាមលោកវរៈស្នៃអាចសម្បជការថាករណីនេះគឺជាបទល្មើសប្រមតនដែលត្រូវឲ្យសមាគមអនុ